ព្រោះរឿងស្នេហាមិនចង់ឲ្យការខ្លងដូចសពថ្ងៃចង់មានអ្នកដើកអិនដៃហើយដ្វៃក្រុមគ្នាដើរចេញពីខ្ញុំស្ងាត់ស្ងាត់ខ្លងចូលមកលែងសោចអារម្មណ៍មួយរយៈធំក៏ចេញទៅបាត់ផ្លូវជីវិតនិ่งខ្វែងខ្វាត់ហងហារសិនតែរភាពឯកាជួមតែមនុស្សសាវាមានអារម្មណ៍ថាប្រហែលជុំបណ្ដាសាគ្មាននាងស្រឡាញ់មាននាងត្រូវការខ្ញុំទេឬគ្មានទេមានតែអ្នកចូលលបលហើយក៏ចាក់ចិនដោយគ្មានហេតុផលមិនបានដឹងមានសំពីផ្លូវចិត្តណាស់មានអ្នកស្រឡាញ់ខ្ញុំទេឬគ្មានទេត្រៀមរួមអ្នកឯងពេលនេះរហូតដល់ចាំចង់មានអ្នកយល់ចិត្តខ្ញុំច្បាស់មិនបោកប្រាំងតើមានដែរទេអ្នក
ចូលលំលហើយក៏ចាំងចេញទៅដោយគ្មានហេតុផលមិនបានដឹងមានសំពីផ្លូវចិត្តនឹង